ទៅលេងហុងកុងហ្នឹងអ្នកខ្ញុំសុំអ្នកវីសាទៅកន្លះខែ15ថ្ងៃពួកដល់ខ្ញុំទៅដល់ខ្ញុំដើរមើលហាងធំធំមានលក់កាមេរ៉ាមានអីខ្ញុំឃើញម៉ាស៊ីនថតកុនខ្ញុំស្រឡាញ់ហ្មងគាត់ណាមើលខ្ញុំឃើញស្រឡាញ់មិនដឹងម៉េចយើងយកទៅប្រចាំក្នុងរោងប្រជាជនខ្មែរគេមិនជឿថាជាខ្មែរអ្នកថតផងយើងពីមុនជា producer អ្នកណាក៏សពស្អាងយើងណាដល់ពេលឥឡូវហ្នឹងយើងធ្លាក់ខ្លួនណាអត់មានអីទេអស35ឆ្នាំមែនប៉ុន្តែដូចមួយផ្លែពីព្រោះរូបថតនោះវានៅដូចថាឃើញនៅស្អស្អាងហើយមនុស្សទៅបាត់ហើយខ្ញុំនៅម្នាក់ឯងចំរៀងមួយមើលណាឡៃចំរៀងច្រៀងថ្មីនឹងក្រោយបងអងរូបគុណភ្នំពេញមានច្រើនទង30ជាងរងរូបគុណសូរិយាអេដែនភ្នំពេជ្របូកគោមួយទៀតបាទចំរៀងសោកស្ដាយខ្លាយជាពោជ័យជាចំណងដៃដល់ថ្ងៃរៀបការយើងមានរួមប៉ុនហេមជាតិហើយច្រៀងរាប់កន្លែងកៅអីអង្គុយប្រហែល1000កន្លែងទាំងក្រុមទាំងបាល់កុងជារឿងអនិច្ចាស្នេហាព្រួលប្រាអត់មានផ្ទះមានអីមានណាវាលហលហើយមានទឹកមានអីទេមានណាសិតតែទឹកសិតអីដល់ពេលហើយបានគេកោះឲ្យអុយមកចាប់ជាផ្ទះថាចាប់ជាអីចាប់ជាអីបាទបើគុណទីមុនរឿងអរិយករណនឹងហើយពីដើមមានសិទ្ធិនោះមានកូនកមុំពីរនាក់ដល់ហើយមានចៅមកចូលលួចសម្រាប់នៃលោកសថៃនឹងប្រពន្ធលោកនឹងទៅស្ងាត់ Sequence 1 Subscribe Take 2 Action Jump on, jump on.